ទេសទៀតក្រុមហ៊ុនសុស្ដីមើលលំថាទាំងអស់គ្នាអឺថ្ងៃនេះខ្ញុំមកបញ្ចូលអំពីសត្វពស់យើងទាំងអស់គ្នាប្រហែលជាស្គាល់ហើយសត្វពស់ហ៎អីដោយសារសត្វហ្នឹងវាមាននៅគ្រប់ទីកន្លែងស្មែនៅផ្ទះយើងមានដែរប្រហែលថានៅផ្ទះយើងហ្នឹងពស់តកែហើយអឺលើកថ្ងៃហ្នឹងខ្ញុំនិយាយពីពស់មានពស់ពស់វែងយ៉ាហើយឲ្យពស់ហ្នឹងវាគួរឲ្យចាប់បារម្ភមកពួកអីដោយសារតែវាមើលឲ្យវាធំហើយវាជាសត្វដែលស៊ីអាចស៊ីពស់ខ្លួនឯងមិនថាស៊ីសត្វពស់គ្នាឯងបានចឹងណាហើយឥឡូវយើងចូលមកដល់ចំណុចលេខ1និយាយពីការពណ៌នារបស់ពស់ខ្នងពស់វែងធំហ្នឹងឲ្យវាពេញវែងមានពណ៌លឿងពណ៌លឿងបៃតងខ្នងឬខ្មៅហើយឲ្យពួកវាជាធម្មតាមានឈើស្កាងពណ៌លឿងឬសឬឆ្រើយឬក៏បន្ទះឈើស្កាងយើងមើលទៅលើរូបភាពពណ៌ឲ្យពស់វែងហ្នឹងចាំពេលប្រេសិនហើយខ្ញុំឲ្យខ្ញុំបងមើលវាមាននៅលើរូបភាពនេះថាប្រទេសណាណាខាងឈើស្កាងវាហើយអើយពងវាហ្នឹងអាចមានឯកសណ្ឋានឬតុបតែងដោយរបារបារហ្នឹងអាអើយនេះហ្នឹងឯងអើយហើយបងពងកវាហ្នឹងគឺមានពណ៌លឿងអានេះទៅចន់មានពណ៌ខ្មៅមានរបារកាត់ពណ៌លឿងឬសនៅលើដងខ្លួននិងកន្ទុយហើយនិងរបារកាត់ស្តៀងគ្នា4នៅលើក្បាលអើយអានេះតជនហ្នឹងគឺពោះតូចតូចណាពោះដែលអត់បានពេញវ័យអានេះតជនហើយអើយពោះវែងហ្នឹងត្រូវបានគេចាប់ទុកអើយជាពោះកាសាហាវព្រោះឯដសាតវាតបែបបាក់វែងទៅវាគួរឲ្យខ្លាចតែបើយើងឃើញពោះហើយវាមានប្រវែងនិងដល់រូបរាងមកគួរហ៊ីនតើតែយើងឃើញពេលវាចេញវាថាចេញអើថតថាបើយើងឃើញវានៅក្នុងព្រៃឬក៏នៅកន្លែងណាមួយបើសិនជាដូចពេលវាបាក់វែងហ្នឹងទៅគួរឲ្យខ្លាចមកពុះនឹងយើងបើអ្នកខ្សោយម្ដងឯងអាចស្លាប់ថាបានដែរហើយអើចង្កោមដល់សាហារបស់វាហ្នឹងមានប្រវែង 0.5 អ៊ីងអើ8ទៅ10មីលីម៉ែត្រហើយអើទំហំជាមកមកជុំរបស់ស្ដាច់ពុះហ្នឹងគឺមានគឺ10ទៅ12អ៊ីង3.3 ទៅ 3.6 ប៉ុន្តែវាក៏អាចឡើងដល់18អ៊ីងដែរអូច្រឡំអ៊ីងហ្វីតហ្វីតអើយឥឡូវយើងចូលមកដល់ចំណុចទី2និយាយពីចម្រុះរបស់វាអើយពួកវាចូលចិត្តនៅក្នុងអូឬក៏ព្រៃវាថាវាភក់ឬក៏ព្រៃកោងកាងវាថាកន្លែងណាមានព្រៃស្ដប់អីយ៉ាងគឺវានៅហ្នឹងហើយពូថាបើនៅផ្ទះយើងតែមានព្រៃច្រើនក្នុងពូណែហើយបើថាឥឡូវយើងចៃតតទៀតពីវាអើយវាច្រើនតែស្ថិតនៅក្បែរ stream ដែលស្ថានភាពនិងសំណើមានកម្រិតថេមិនន័យថាស្ថានភាពរបៀបរស់នៅនឹងគឺថេហើយពូវារស់នៅក្នុងព្រៃអើយយុគកាលរបស់វារស់នៅក្នុងព្រៃហ្នឹងគឺ20ឆ្នាំហើយផ្នែករបស់វាហ្នឹងល្អជាងពស់ឲ្យដល់តៃភីច្រើនមិនទៅល្អជាងដូចថាភ្នែកវាមើលបានទៅល្អជាងពស់ផ្សេងផ្សេងទៀតហើយអើយវាភ្នែកវាហ្នឹងល្អគ្រប់គ្រាន់ក្នុងការឃើញមនុស្សផ្លាស់ទី7300 feet បាន100ម៉ែត្រហើយអើយមួយទៀតយើងឃើញថាពស់ហ្នឹងវាសាហាវហើយគេខ្លាចវាគ្រប់គ្នាប៉ុន្តែអើពស់នោះវាមានការប្រុងប្រយ័ត្នពស់ខ្លាំងមែនតើ
យពេលដែលពស់ហ្នឹងវាវាប្រហាមនុស្សហ្នឹងគឺវាប្រហានៅពេលដែលវាកាច់ជ្រុងដើម្បីការពារខ្លួនឬការពារពងរបស់វាហើយពស់វែកហ្នឹងជាធម្មតាសម្រាប់អាហាររបស់វាគឺវាស៊ីសត្វអើយសត្វនេះឯងឬក៏ពស់ឬក៏សត្វដែលមានឈាមត្រជាក់ហើយអើយឬក៏ពស់ផ្សេងផ្សេងទៀតឬក៏សត្វផ្សេងផ្សេងឯដែលជួញនៅក្នុងព្រៃហ្នឹងហើយនិយាយទៅទៅអើយពស់ហ្នឹងគឺវាចាប់យកព័ត៌មានដែលចាប់យកព័ត៌មានអំពីសត្វដែលត្រូវប្រមាញ់បានន័យថាវាអាចចាប់យកព័ត៌មានពីសត្វដែលវាត្រូវប្រមាញ់ឬក៏ត្រូវស៊ីចំណីអាហារហ្នឹងដោយអណ្ដាតដោយអណ្ដាតព្រៃរបស់វាដោយមិនជួសសារធាតុគីមីដែលបានពីអណ្ដាតទៅកាន់ក្រអូមគាត់លើរបស់វានៅពេលវាចាប់សញ្ញាបានហើយអណ្ដាតរបស់វានឹងបន្តរកទីតាំងនៃអាហារបានន័យថាវាអណ្ដាតរបស់វានឹងគឺអាចដឹងពីសត្វដែលវាត្រូវធ្វើចាប់ជាចំណីនឹងបានន័យថាអើយបានន័យថាវាមានអើយវាអាចដឹងអំពីសត្វដែលវាត្រូវស៊ីនឹងហើយអើយតបមកពេលវាដឹងហើយអណ្ដាតរបស់វានឹងគឺបន្តទៅរកទីតាំងនៃអាហារដោយចូលអណ្ដាតទាំងពីរធ្វើការព្រមគ្នាហើយចាប់សញ្ញានេះគឺវាអាចដឹងតាមរយៈរញ័រដីបានន័យថារញ័រដីនឹងការកប្រាប់របស់សត្វដែលជាអាហាររបស់វានឹងគឺវាអាចដឹងអំពីរញ័រដីនឹងការកប្រាប់ឧទាហរណ៍ថាវាចង់ទៅស៊ីសត្វពស់មួយដែលនៅឆ្ងាយពីវានឹងគឺវាអាចដឹងតាមការកប្រាប់របស់សត្វពស់នោះហើយអើយវាអាចវាអាចដឹងពីសត្វអើយឆ្ងាយបកសត្វពស់នោះយ៉ាអើយ100ម៉ែត្របានន័យថាវាដឹងឆ្ងាយមែនតើអើយពីសត្វដែលវាត្រូវស៊ីទីចំណីហ្នឹងឥឡូវយើងនិយាយពីការបន្តពូជរបស់វាអើយការបន្តពូជការបង្កាត់ពូជជាធម្មតាកាលពីខែមករាទៅខែមេសាហើយអើយពូជវែកហ្នឹងមានពងអូវលហើយអើយពងរបស់វាហ្នឹងគឺមាន21គ្រាប់ទៅ40គ្រាប់ហើយអើយយកដងហើយសត្វពស់ហ្នឹងវាអើយជាពស់ដ៏ល្អមែនតើគឺវាការពារពងខ្លួនឯងដោយសត្វផ្សេងមួយចំនួនគឺវាពងហើយវាចោលវាពងហើយវាទៅផ្អីផ្សេងផ្សេងចឹងណាតែវាអត់ស្គាល់ពងខ្លួនឯងតែបើពស់នេះវិញគឺវាអើយនៅថែទាំពងខ្លួនឯងបានទេថាពស់ញីហ្នឹងគឺវារុញស្លាប់ក្នុងមេឃចូលទៅក្នុងអើយគំនរសំបកតែពងវានៅក្នុងនោះតែពងត្រូវបានអើយinsubate ណាស់ណាក្រាបហើយអើយដោយតនភាពកើនឡើងនៃ decomposition ហ្នឹងខ្ញុំអត់ដឹងគេដែរហើយអើយនេះណាគឺវានៅតែសបុកហ្នឹងឯងដើម្បីការពៀបងហ្នឹងហើយបើឈ្មោលវិញក៏វាមានតណាដែរគឺវានៅមួយជិតជិតហ្នឹងដូចគ្នាវាអត់ទៅឆ្ងាយឬក៏បោះបង់កងឬហើយនឹងញីសត្វទីចោលឯងហើយក្នុងអំឡុងពេលថែទាំកូនហ្នឹងគឺពុះពេលហ្នឹងមានសំណោទៅរកការឈាមពៀនយ៉ាងខ្លាំងអើយចូលទៅចិត្តមនុស្សបានន័យថាបើវាកំពុងតែមានកូនហ្នឹងបើមិនជាមានមនុស្សដាក់អើយឆ្លងកាត់ហ្នឹងអីគឺវាអាចនឹងទៅឈាមពៀនដល់មនុស្សហ្នឹងបានហិចាប់ឬក៏ពុះអីចង់ទៅដោយសត្វកែអញ្ចឹងបើថាវាកំពុងតែមានកូនហើយយើងត្រូវធ្វើអីកូនវាហ្នឹងវាអាចនឹងខំយើង
ហើយឲ្យកងរបស់វាហ្នឹងទូវិញឲ្យក្រាបនៅក្នុងរដូវការីក្នុងរដូវការីនិងរដូវដៅហើយឲ្យវាញាស់នៅរដូវសកលជួយឥឡូវការវិយរបស់ខ្ញុំត្រូវបានចាប់បានអត់ទេថ្ងៃនេះចំណៃរបស់ពស់ហ្នឹងអើយអាសត្វឈាមត្រជាក់ហើយចង់សួរថាអាសត្វឈាមត្រជាក់ហ្នឹងវាមានសារីទេខ្លះសត្វឈាមត្រជាក់ហ្នឹងដូចសត្វអើយជាឆ្អឹងឯណោះហ្នឹងខ្លៃដូចសត្វពស់សត្វស្លាបសត្វអីផ្សេងផ្សេងដែលអាចស៊ីបានសត្វអើយខ្លាសត្វតោសត្វអីក៏វាស៊ីបានដែរព្រោះឯពស់វែកហ្នឹងខ្លាំងណាស់ខ្ញុំសូមប៉ែខ្ញុំសូមប៉ែខ្ញុំសូមអូឡៃអូនិយាយគេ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 ថ្ងៃដែលវាពុះពឺដាក់យើងតខនេះយើងអាចខ្វាក់ហើយបើយើងយើងវិញមានពើគឺយើងអាចមកពុះថ្ងៃណាដល់ពុះគឺពុះពុះនោះពើមិនដាក់យើងអូយឆ្ងាយដែរបាទហើយកំណត់ពេលមកពីរបស់ណាវិញញោមទៅចោលវាឆ្ងាយណាស់ដាក់ហីខំបែកណាអស់នេះមិនមែនទេបងអស់នេះអាណាពុះ